បីក្រុមហ៊ុនចុងក្រោយនេះផ្ដល់តម្លៃខ្លួនតាន់ច័ន្ទសេមាកប់ម៉ងឥឡូវនាងបរិច្ចាគវិញ100លៀនរៀលចាត់អារ៉ាចម្រៀងលំដាប់កំពូលរបស់ផលិតកម្មកលសីគឺកញ្ញាតាន់ច័ន្ទសេមាបានបរិច្ចាគថវិកាផ្ទាល់ខ្លួនចំនួន100លៀនរៀលដើម្បីលើកដល់ចារលើកកម្ពស់សិល្បៈបុរាណខ្មែរដែលការបរិច្ចាគបែបនេះគេកម្រឃើញនៅក្នុងជីវិតជោគជ័យរបស់សិល្បករសិល្បៈករណីខ្មែរណា ជាបន to ្ទាប in ់ព okay. ីចារុញគេឈ្មោះរបស់ខ្លួនឲ្យកាន់តែល្បីតាមរយៈបົດចម្រៀងអាយុអូខេកាលពីពេលថ្មីថ្មីនេះកញ្ញាតាន់ច័ន្ទសេមាបានបង្ហាញទឹក70រស្សក្នុងសាលាវិចិត្រសិល្បៈបុរាណខ្មែរកាន់តែខ្លាំងដោយឧបត្ថម្ភ500លីនរៀលទៅកាន់សិល្បៈបុរាណដូចជាលខោនខោលចាប់បីដងវែងនិងសមាគមអ្នកនិពន្ធខ្មែរតាមរយៈចានយុគឋានភិបជន នៃក្រសួងបពវត្តនវិជ្ជាសិល្បៈតន្ត្រច័ន្ទសិមានាងខ្ញុំពិតជារំភើបគ្មានអ្វីប្រៀបផ្ទឹមបានឡើយព្រោះប៉ុន្មានថ្ងៃនេះសិមាទទួលបានការសប្បាយលើករមន្ឋុំធំ៣ដែលទទួលបានប្រាក់ឈ្នួលដែលមិនធ្លាប់ស្រមៃពីមុនមកនាងខ្ញុំមានតែមរ iam ដែលដັບអរគុណបងម៉ាយបងប្អូនទាំងអស់គ្នាសម្រាប់ភាពជោគជ័យដ៏ធំមួយនេះក្នុងជីវិតរបស់ខ្ញុំ ប័ដ្ឋថាតារាចម្រៀងស្រីរូបនេះមិនបានបង្ហាញឈ្មោះក្រុមហ៊ុនទាំងបីហើយមានទំហំប្រាក់ធ្នូប៉ុន្មាននោះក៏គេដឹងជាស្រាច់ថាមិនមែនប្រាក់ធ្នូល្មមល្មមធ្វើឲ្យតាន់ច័ន្ទស៊ីម៉ាឬអ្នកគ្រប់គ្រងតារាចម្រៀងរូបនេះលាន់មាត់នោះទេព្រោះកន្លងមកធ្លាប់គេទម្លាយថាតម្លៃខ្លួនតាន់ច័ន្ទស៊ីម៉ាចាញ់ក្នុងមួយកាវិធីមិនក្រោម10,000ដុល្លារឡើយ ទូចជាយ៉ាងណាសេមាបញ្ជាក់ថាលទ្ធផលដែលបានមកនេះគឺដោយសារមានអ្នកគាំទ្រពីមហាជនចា៎ប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីសម្រាប់អតីតបតីព័ត៌មានដែលនឹងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះចា៎ក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងរាល់កំហុសខុសឆ្គងទាំងឡាយសូមខន្តីអធ្យាស្រ័យចា៎ហើយជឿចង់មិនចាប់បើសិនជាបងប្អូនពេញចិត្តនឹងវីដេអូនេះសូមជួយចុច Subscribe និងសញ្ញារូបកណ្ដឹង ដ <San> ើម្ប -ja ីទទួលបានព័ត៌មានថ្មីៗជាទៀងទាត់ថ្ងៃផងដែរចាសសូមអរគុណសូមគោរពលា